ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ដុល្លាររស្មីលក់ទូរស័ព្ទដៃផ្សាររលួសថ្ងៃដែលខ្ញុំមានវីដេអូថ្មីមួយទៅឲ្យបងប្អូននេះគឺខ្ញុំនឹងបង្ហាញបងប្អូននៅការអានបកបាទគឺ VIVO បាទគឺ VIVO model Y15s បាទជាបាទគឺទូរស័ព្ទបាទ model ថ្មីបាទរបស់ក្រុមហ៊ុន VIVO បាទដែលទើបតែបញ្ចេញលក់ថ្មីនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងបាទតោះឥឡូវក៏មិនខាត់ពេលយូរយើងទៅតាមដានទស្សនាការបករបស់ខ្ញុំទាំងអស់គ្នាបាទ Let's go ដុល្លាររស្មីលក់ទូរស័ព្ទដៃផ្សាររលួសមានទីតាំងនៅផ្សាររលួសស្រុកប្រាសាទបាគងខេត្តសៀមរាបទំនាក់ទំនងតាមលេខទូរស័ព្ទ066 619 33ដង010 619 33ដងបាទនេះជាបាទគឺប្រអប់បាទគឺ VIVO Y15s បាទបើសិនជាយើងក្រឡេកទៅមើលបាទគឺប្រអប់ VIVO Y15s ដែរបាទគឺអត់មានអីសូវប្លែកពី model មុនទេបងប្អូនគឺវាស្រដៀងគ្នាបងប្អូនតោះឥឡូវក៏មិនខាត់ពីយូរខ្ញុំប្រាប់ដើមធ្វើការអានបទអស់គ្នាដើម្បីបងប្អូនទស្សនាថាតើ VIVO បាទ Y15s ដែរតើវាមានរូបរាងស្រស់ស្អាតយ៉ាងណាដែរបាទតោះឥឡូវយើងចាប់ដើមអានបទអស់គ្នាបាទតែនបាទឥឡូវខ្ញុំចាប់ដើមធ្វើការបើកឲ្យបងប្អូនបាទតើក្នុងប្រអប់ VIVO Y15s វាភ្ជាប់មកជាមួយអ្វីខ្លះបាទតោះឥឡូវយើងបើកមើលបាទគឺវាមានភ្ជាប់ជាមួយនឹងស្រោមរដាស់ណែនាំដដែលទេបងប្អូនបាទហើយនេះគឺជាបាទទូរស័ព្ទដៃ model បាទគឺ VIVO Y15s ដែលបងប្អូនកំពុងរងចាំទស្សនាបងប្អូនតើវាមានរូបរាងស្រស់ស្អាតយ៉ាងណាដែរបាទបងប្អូនតោះឥឡូវខ្ញុំមើលក្នុងប្រអប់វាអស់សិនបាទគឺវាទៅវាមិនដូចជាមិនខុសពីអាមុនទេបងប្អូនគឺវាមានដុំសាកមួយបាទដុំសាកមួយហើយនឹងមានខ្សែមួយបាទគឺប្រភេទ micro USB type C micro USB type USB បាទគឺអត់មាន type C បងប្អូនគឺទាំងសាកប្រភេទ USB ធម្មតាបងប្អូនថាបាទហើយនេះគឺជាដុំសាករបស់វាបាទគឺមានដុំសាកវាមួយបាទហើយនឹងខ្សែសាកមួយប្រភេទ micro USB បាទតោះឥឡូវយើងក្រឡេកមកមើលបាទគឺ VIVO បាទគឺ Y15s បាទបើសិនជាយើងក្រឡេកទៅផ្នែកខាងមុខដែរបាទគឺវាមានបាទគឺវាមានគឺមានណាច់ដំណក់ទឹកភ្លៀងបាទវាជាបាទវាជាការរំខានក៏បានប៉ុន្តែយើងគិតថាបច្ចុប្បន្នវាថាទូរស័ព្ទឥឡូវបាទគឺថាមិនថាសេរីណានេះភាគច្រើនគឺវាមានការរំខាននៅអានឹងដំណក់ទឹកភ្លៀងនេះបាទវាជារៀងធម្មតាបងប្អូនបាទហើយបាទចំពោះបាទ VIVO Y15s ដែរបាទគឺមានទំហំអេក្រង់រហូតដល់ 6.51 អ៊ីងបាទហើយយើងដល់ផ្នែកអាក្រមនេះគឺវាសឆករៀងច្រើនបន្តិចដែរបណ្ដាគៀមនេះគឺវារៀងតូចស្អាតមើលទៅគឺវាអេក្រង់វារៀងធំកាន់ពេញដៃដែរបងប្អូនសារមានទំហំរហូតដល់ 6.51 អ៊ីងបាទហើយបើយើងក៏លេខទៅមើលចំហៀងបាទចំហៀងគឺវាមានកន្លែងបាត់បើកសលេងនិងកន្លែងបើកកន្លែង power បើកហើយគឺយើងអាច scan ទៅយ៉ាងដៃនៅត្រង់នេះតែម្ដងមកក៏បានបងប្អូនហើយបើយើងទៅខាងក្រោមនេះគឺមានបាទគឺរនបំពងសំឡេងកន្លែងរនសាកបាទដូចសាកហើយនឹងបាទគឺមិចហើយនឹងគឺបាទគឺកន្លែងកាស 3.5 មីលីម៉ែត្របងប្អូនចំហៀងនេះមានទេបាទហើយយើងចាក់ស៊ីមគឺនៅខាងលើបងប្អូននេះគឺជាកន្លែងចាក់ស៊ីមបាទយើងអាចដាក់ស៊ីមបាន2និងអាចថែមmemory cardបាន1ធម្មតាបងប្អូនបាទតោះឥឡូវអ្វីដែលយើងចាប់អារម្មណ៍បន្តទៀតគឺយើងមើលនៅផ្នែកខាងក្រោយនៃ VIVO Y15s នេះតែម្ដងបាទគឺផ្នែកខាងក្រោយបាទដូចខ្ញុំបានប្រាប់បងប្អូននៅទូរស័ព្ទឥឡូវគឺតែងតែគេ design នៅផ្នែកខាងក្រោយគឺស្អាតជាងផ្នែកខាងមុខបងប្អូនថាខាងមុខគឺក្រុមហ៊ុនមិនថាក្រុមហ៊ុនណាក៏គេមិនសូវមានការ design ដែរគឺអ្វីដែលទាក់ទាញគឺផ្នែកខាងក្រោយគឺផ្នែកកាមេរ៉ានេះតែម្ដងហើយនឹងរូបរាងរបស់វាខាងក្រោយតែម្ដងបាទបងប្អូនតោះឥឡូវបាទគឺចំពោះបាទ VIVO Y15s ដែរបាទដូចផ្នែកខាងក្រោយវាគឺមានន័យថាវា design មកគឺចង់និយាយថាវារៀងខុសពី model ផ្សេងបាទវារៀងស្អាតជាងគេដែរបើនិយាយទៅវាតាក់ទាញដែរបងប្អូនវាតាក់ទាញមួយយ៉ាងដែរបងប្អូនដូចបងប្អូនបានទស្សនាហើយបាទគឺវាមានទំហំកាមេរ៉ា2មានភ្លើងផ្លាស់មួយហើយទៅវាប្លែកគឺវាពឺរៀងឆ្នោតដែរបងប្អូនមើលទៅវាមានឆូតបងប្អូនឆូតដល់វាមើលទៅចាំងនឹងឆ្នោតវាមកពីយើងប្រើបលឺថ្ងៃនេះវាចាំងស្អាតមកបែបហើយយើងមើលទៅដូចជា prim B មួយយ៉ាងដែរបងប្អូនគឺវាមើលទៅស្រស់ស្អាតដែរបាទហើយបាទគឺចំពោះបាទគឺ VIVO Y15s ដែរបងប្អូនបាទតើបងប្អូនចង់ថាតើវាមានអ្វីដែលពិសេសនៅក្នុងទូរស័ព្ទនេះដែរ smartphone ដែលវាមានតម្លៃបាទគឺ149នេះតើវាមានអ្វីដែលជាលក្ខណៈពិសេសគ្រឿងក្នុងរបស់វាបាទគឺមុនវីដេអូនេះគឺខ្ញុំនិយាយពីគ្រឿងក្រៅពីរូបរាងរបស់វាគឺធម្មតាទេបងខ្ញុំបានបងប្អូនទស្សនារួចហើយបាទគឺខាងក្រៅបន្ទាប់មកខ្ញុំនឹងបង្ហាញពីកម្លាំងម៉ាស៊ីនក៏ដូចជាកម្លាំងថ្មទៀតបន្តទៀតថាបងប្អូនចង់ថាតើចំពោះ VIVO Y15s បាទខ្ទង់តម្លៃ149តើក្រុមហ៊ុន VIVO បានបំពាក់អ្វីមកជាមួយវាទៀតបងប្អូនបាទនេះបាទគឺក្រុមហ៊ុនបានជាបាទគឺមានកម្លាំងថ្មរហូតដល់ 5000 មីលីអាំពែបាទគឺមានន័យថាថ្មកម្លាំងថ្មធំបងប្អូនបើសិនជាយើងត្រឹមមកលេង Facebook YouTube លេង social media គឺយើងសឹងថា stand by បានពេញមួយថ្ងៃបងប្អូនបើសិនជាបងប្អូនលេង game វាអាចលេង game ពេល20គឺវាមិនអុយបងប្អូនលេងយូរក៏វាអាចអស់តា
តាមដែលប្រភេទចង់និយាយតែបច្ចុប្បន្ននេះបាទគឺកម្លាំងថ្ម 5000 មីលីអាំពែគឺចង់និយាយថាជាប្រភេទថ្មធំបងប្អូនចង់និយាយថា3ទូរស័ព្ទ $400-500ក៏វានៅតែប្រភេទថ្ម 5000 មីលីអាំពែដែរបងប្អូនបាទតោះឥឡូវបន្ទាប់ទៀតគឺ scan ទូរស័ព្ទដៃនឹងចំហៀងបាទគឺយើងអាច scan ទូរស័ព្ទដៃនៅកន្លែងបិទបើកនេះតែម្ដងបាទហើយបន្ទាប់មកទៀតបាទគឺមានកាមេរ៉ាគឺកាមេរ៉ាមុខក៏មានទំហំអោកាមេរ៉ាក្រោយបងប្អូនកាមេរ៉ាក្រោយបាទគឺមាន13មេនិងមាន2 megapixel គឺមាន12ទេបងប្អូនគឺមានអាឡែនកូលវានេះគឺ13 megapixel បន្លែមទៀតគឺ2 megapixel ហើយមានកាមេរ៉ាមុខគឺ8 megapixel បងប្អូនថាកាមេរ៉ាប៉ុណ្ណេះគឺវាអាចថតច្បាស់វាមកចុះបងប្អូនវាមិនអាចច្បាស់ទេដោយសារតែវាជា smartphone មិនមែនជាទូរស័ព្ទកប់ទេប៉ុន្តែចង់និយាយតែប៉ុណ្ណេះបងគឺបងប្អូនអាចថតបោះចូលនឹង social media Facebook TikTok អីបានមកកា play បងប្អូនគឺវាអាចថតបានវាមិនជាច្បាស់ premium ដូចទូរស័ព្ទគេមាន10ថ្លៃទេចង់និយាយថាវាក៏តម្លៃប៉ុណ្ណេះក៏វាបាទចង់និយាយថាវាមិនមែនជាដំណាប់ថ្មីប៉ុន្តែយើងអាចលេងមិនមែនថាថោកហើយវាមិនអាចថតបានបងប្អូនបងអាចថតបានប៉ុន្តែវាមានកម្រិតច្បាស់មិនចំចង់និយាយថាវាមិនសូវជាកាត់ព្រាលកាត់អុយប៉ុន្តែបាទបងប្អូនយើងធម្មតាបងប្អូនក៏នៅស្រុកស្រែចំការជនបទទីក្រុងចំការគិតមិនសូវជាចាប់អារម្មណ៍មួយថតច្បាស់អុយទីគេប្រើធ្ងន់បងប្អូនបាទហើយគឺយើងគ្រាន់តែប៉ុណ្ណេះយើងអាចថតបានហើយបន្ទាប់មកទៀតបាទគឺវាមាន RAM បាទខ្ញុំบอกថា RAM វារហូតដល់ 3GB ហើយអង្គផ្ទុក 32GB បងប្អូនយើងនិយាយថា RAM ប៉ុណ្ណេះគឺយើងអាចលេងបាទគឺរត់លើង Facebook YouTube អុយគឺ100បងប្អូនគឺរត់បានបងប្អូនតែជាបងប្អូនអាចលេងហ្គេមនេះវាអាចរត់ក្នុង graphic រៀងទាបបន្តិចបងប្អូនសម្រាប់បងដូចជាលេង Mobile Legend PUBG ចង់និយាយថាវាលេងបានតែចង់និយាយវាមិន smooth ដូចគេ RAM ធំបាទគឺបងប្អូននិយាយថាបងប្អូនចង់ស្គាល់ថាវាលេងកើតអត់បានកើតដូចគ្នាបងប្អូនចង់និយាយតែប៉ុន្តែគឺវាមិនច្បាស់បើសិនចំពោះបងប្អូននៅគិតទៅលេងហ្គេមបាទគិតនឹងយល់ហើយបងប្អូនថាបើគិតនៅលេងហ្គេមខ្លាំងសម្រាប់បងប្អូនដូចកូនដូចថាអ្នកមិនលេងខ្លាំងដូចខ្ញុំមួយក៏លេងខ្ញុំនោះវាថាវាអាចលេងបានកំដរអារម្មណ៍បានបងប្អូនដោយសារវាមាន RAM រហូតដល់ 3GB ហើយអង្គផ្ទុក 32GB យើងអាចថតរូបបានផ្ទុកគូសំដែរវាមិនទៅពេញបងប្អូនត្រឹមយើងប្រើប្រាស់ទូទៅថតប្រចាំថ្ងៃថតលេងវាជាយើងថតលេងថតរូបថតអុយវីដេអូអុយតិចតួចលេងបានបងប្អូនថាបើសិនជាបងប្អូនថា 32GB នេះបន្តិចបងប្អូនអាចថែ memory បើសិនបងប្អូនថតរូបអុយច្រើនបងប្អូនអាចថែ memory ក្រៅបានមួយទៀតបងប្អូនបាទហើយចំពោះបាទគឺ VIVO Y15s បានគឺក្រុមហ៊ុនបានបញ្ចេញលក់នៅប្រទេសកម្ពុជាយើងហើយបងប្អូនគឺការពិតទៅវាបានបញ្ចេញលក់តាំងពីថ្ងៃទី5បងប្អូនដោយសារតែខ្ញុំឡាយតបូលនេះខ្ញុំបានធ្វើការបង្ហាញបងប្អូនទេបាទហើយចំពោះបាទ VIVO Y15s នេះគឺមានពីរពឿបងប្អូនគឺពឿនេះរឿងពឿរៀងនេះដូចបងប្អូនមិនដឹងណាពឿមិនដែរបងប្អូនគឺវាពឿអញ្ចេះបងប្អូនពឿចានរឿងពឿរៀងខៀវបងដូចបងប្អូនទស្សនាទៅបងប្អូនខ្ញុំមិនដឹងថានិយាយចំយើងដឹងថាពឿមិនហើយរៀងបដូរពឿផងអាក្រោមនេះដូចកាត់ពីរពឿបងប្អូនបាទនេះដូចជាមកពឿទេបងប្អូនអានេះបងពឿទេមិនដែរដូចកាត់ពីរពឿនេះរៀងសោអានេះរៀងខៀវបងប្អូនបងប្អូនទស្សនាខ្ញុំមិនដឹងថាហើយពឿដែរបងប្អូនទស្សនាខ្លួនឯងទៅបងប្អូនអាចយល់បងប្អូនខ្ញុំមិនដឹងថានិយាយថាពឿនេះពឿរៀងខៀវអានេះរៀងកាប់ស្តាំងលីខៀវបងប្អូនទស្សនាខ្ញុំមិនដឹងថាហើយថាម៉េចទេហើយខ្ញុំក៏បានមើលនៅប្រអប់ពីអង់គ្លេសក៏បងនិយាយអង់គ្លេសក៏បងបានយល់សំខាន់យើងបងប្អូនមើលហើយទស្សនាខ្លួនឯងបាទបងប្អូនបាទតោះហើយបងប្អូនថាបាទបើសិនជាបងប្អូនចង់ជីវបាទ VIVO Y15s បងប្អូនហ្នឹងឃើញវីដេអូហើយខ្ញុំចង់ទិញបងប្អូនតែខ្ញុំអាចទិញនៅណាបានបងប្អូនបាទគឺបងប្អូនអាចរកទាវនៅគ្រប់បណ្ដាហាងទាំងអស់ក្នុងប្រទេសកម្ពុជាយើងគឺក្រុមហ៊ុន VIVO បានបញ្ចេញលក់ជាផ្លូវការហើយក្នុងប្រទេសកម្ពុជាយើងបងប្អូនហើយបើសិនជាបងប្អូនសួរទៅវាអត់មានបងប្អូនអាចតាក់ទងមក Facebook ឬក៏ Facebook page របស់ខ្ញុំឬបងប្អូនអាច call មកលេខ01619 3 ដងបាទបងប្អូនហើយបងប្អូនអាចធ្វើការនេះសិនជាបងប្អូននៅខេត្តឆ្ងាយក៏ខ្ញុំអាចផ្ញើបានហើយបងប្អូនមួយចំនួនបងប្អូនអាចតែភ័យថាមានការបោកប្រាស់បាក់អុយនោះបើសិនជានេះបងប្អូនខ្ញុំចង់បញ្ជាក់តិចបាទបងប្អូនភាសាតែខ្ញុំក៏មាន page មាន Facebook មានបង្ហាញរូបខ្ញុំច្រើនរាប់ឆ្នាំបងប្អូនសំខាន់ថាខ្ញុំមិនលក់ឈ្មោះខ្ញុំទេបងប្អូនយើងការរកស៊ីយើងទៅការភាពស្មោះត្រង់បងប្អូននិយាយថាយើងស្មោះត្រង់គឺយើងអាចរកស៊ីតទៅមុខបានយូរបើសិនតែយើងអត់មានភាពជឿជាក់មានភាពស្មោះត្រង់ទេយើងបោកគេនឹងមានគេបោះជាបុកឲ្យគេរបស់យើងបងប្អូនបាទតោះសង្ឃឹមថាបងប្អូនយល់ចំណុចហើយក៏សូមបញ្ជាក់បងប្អូនដែរបងប្អូនដូចខ្ញុំបានវីដេអូមុនបានបញ្ជាក់បងប្អូនមួយដែរថាការទិញអីវ៉ាន់អនឡាញបាទហើយមិនមានថាខ្ញុំប្រអាប់គេដើម្បីអ៊ូខ្លួនឯងតែគឺតែបងប្អូនគិតពិចារណាខ្លួនឯងបងប្អូនបាទបើសិនជាបងប្អូនអាចទស្សនានៅ page របស់ខ្ញុំបងប្អូនអាចឆាតមក page ខ្ញុំសិនបងប្អូនទស្សនានៅលើ YouTube បងប្អូនអាចឆាតមកខ្ញុំដាំ link ដែលខ្ញុំដាក់ page របស់ខ្ញុំសង link នោះក៏បានដែរបងប្អូនបាទហើយក៏ខ្ញុំសូមបញ្ជាក់ដូចវីដេអូខ្ញុំមុនខ្ញុំបានបង្ហាញបងប្អូនថាការទិញអីវ៉ាន់អនឡាញបាទគឺឥឡូវគឺមានការបោកប្រាស់ច្រើនបងប្អូនការ live លក់ទូរស័ព្ទអុយថាខ្ញុំអ្នកជាងទូរស័ព្ទដែរពេលខ្លះក៏ខ្ញុំមើលទៅក៏ឃើញមានការនិយាយបោកប្រាស់ពីផលិតផលមួយចំនួនដែរប៉ុន្តែយើងអត់ចូលទៅកន្លែងឬ comment និយាយការរកស៊ីរបស់គេបាទធ្វើម៉េចគេរកបានក៏ជារឿងរបស់គេយើងគិតតែរឿងខ្លួនយើងធ្វើម៉េចឲ្យទៅលក់ដាច់ខ្លួនយើងមិនដែរខ្ញុំដូចថានិយាយតាមត្រង់ទៅឬអនឡាញក៏វាលក់មិនសូវជាបានដាច់ដែរបងប្អូនវាបានដាច់ទូចប៉ុន្តែចង់និយាយថា
សិនជាបងប្អូនជឿជាក់លើខ្ញុំក៏បងប្អូនអាចទិញបងប្អូនបើសិនជាបងប្អូនជឿជាក់ទេក៏បងប្អូនអាចទិញទៅតាមបណ្ដាញហាងដែលជិតបងប្អូនបាទថាអ្វីក៏ដោយបងប្អូនមានតែខ្ញុំចង់បានលួចបងប្អូននៅស្រង់បងប្អូនអ្វីដែលអាចមានចិត្តបងប្អូនមានអ្វីដែលល្អបើថាយើងជិញអ្នកចិត្តក៏វាល្អម្យ៉ាងបងប្អូនសិនជាមានបញ្ហាតិចតួចក៏បងប្អូនអាចឲ្យគេដោះស្រាយបានបងប្អូននេះជាអ្វីដែលភាពងាយស្រួលបើសិនជាភាពពិបាកបើសិនជាបងប្អូននៅឆ្ងាយអត់មានបងប្អូនអាចតាក់ទងតាមเพจខ្ញុំក៏ខ្ញុំអាចលក់ទៅឲ្យបានបងប្អូនបានតោះឥឡូវនិយាយច្រើនទៅវាចេះតែវិញឆាបងប្អូនវីដេអូសូមបញ្ចប់ត្រង់ចំណុចបងប្អូនបើសិនជាមានផងឆ្គងត្រង់ចំណុចសូមបងប្អូនភ្លេចខន្តីអភ័យទោសផងបងប្អូនបាទទើសតែទស្សនាវីដេអូខ្ញុំបើសិនជាបងប្អូនទស្សនានៅលើ Facebook បងប្អូនកុំភ្លេចចុច like page ខ្ញុំបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗទៀតបើសិនបងប្អូនទស្សនាលើ YouTube បងប្អូនកុំភ្លេចចុច like share comment subscribe បងប្អូនដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយបាយ